បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះមកស្រែទៀតហើយបងប្អូនបាទបូមអត់ចេះខាស់សោះនៅខាងនោះទឹកសលហាចខាងនេះ2ថ្ងៃនេះហើយបងប្អូនបាទយើងដាក់ម៉ាស៊ីនតូចខាងនេះចឹងទៅវាយូរបើខាងនោះដាក់ម៉ាស៊ីនធំវាខូចច្រើនដែរបងប្អូនបាទgiờវាខូចតិចតួចអីយើងអាចជួសបានណាយើងអាចដកស្ទូងខាងខ្ញុំហៅស្ទូងខាងខាត់ខ្លះគេហៅឆ្លូបហ្នឹងហើយសម្បូរខ្យងបងប្អូនអើយខ្យងសម្បូរមែនទែននេះខ្ញុំបូមប្រកាសរួចខ្ញុំថែមពូជបងប្អូនបាទខ្ញុំថែមពូចម្ដងហើយយើងបូមវាប្រកាសឲ្យរីងបន្តិចទៅឲ្យវាមានប្រឡូកមានអីពេលយើងទុកទឹកច្រើនយើងមិនទុកចិត្តថាវាដុះដែរគេថាទឹកវាច្រៅពេកបងប្អូនបាទអញ្ចឹងយើងមិនទុកចិត្តបូមវាឲ្យរីងខ្លះល្អសល់ទឹកត្រឹមឆ្នាំងដៃអីអត់អីទេអានោះដុះមកបងប្អូនបាទយើងទុកទឹកច្រើនយើងមិនទុកចិត្តដែរបងប្អូនហើយឆ្នាំនេះភ្លៀងច្រើនអញ្ចឹងទៅយើងធ្វើវាអត់ទាន់ណាដោយសារតែស្រែយើងវាតនៀបដែរអញ្ចឹងយើងព្រោះអត់ទាន់ខាងនោះក៏ខូចដែរបងប្អូនឃើញទឹកសសនោះខូចហើយខូចតែអត់ដឹងបូមបញ្ចេញទៅខាងណាដោយសារតែស្រែជុំវិញស្អាតតែខូចដូចគ្នាថែមពូជដូចគ្នាត្រូវការបូមទឹកចេញដូចគ្នាអញ្ចឹងទៅតែកាត់រងចាំសិនអញ្ចឹងហើយខ្ញុំថែមពូជម្ដងហើយបងប្អូនបាទចាំបន្តិចយកពូជមកថែមទៀតបងប្អូននេះវាចេញប្រឡូកខ្លះហើយបងប្អូនបាទបើសិនជាយើងមិនថែមទេវាខូចច្រើនខ្ជិលស្ទូងខ្ជិលឆ្លូបអញ្ចឹងហើយមានតែបូមហើយយើងថែមពូជពីលើទៀតបើថាថែមពូជពីលើហើយនៅតែមិនដោះទៀតតាមយថាកម្មបងប្អូនបាទអាហ្នឹងមានតែតនេះមានមួយស្ទូងមួយឆ្លូបអញ្ចឹងហើយអញ្ចឹងបងប្អូនបាទជីវិតអ្នកស្រែគឺមានតែប៉ុណ្ណឹងស្រូវមកបាញ់ថ្នាំស្មៅរួចហើយបងប្អូននេះតែនៅតែមានស្មៅខាស់ផ្ដើហើយនៅត្នេះក៏ធំទឹកសហើយនោះក៏ធំហើយនោះធំជាងឯនេះទៀតវាហូរមកយឺតខាងនោះយើងអត់ដឹងបូមដាក់ទៅខាងណាដោយសារតែស្រែគេខាងនោះគេទៅបំព្រោះខូចដែរបងប្អូនយើងអត់ហ៊ានដាក់បូមដាក់ស្រែគេទេស្រែគេទៅបំព្រោះដែរអញ្ចឹងមានតែយើងជីកកែមុខទឹកហូរដាក់ម៉ាស៊ីនទៅនោះបូមទៅស្រែគេខាងនោះបងប្អូនបាទស្រែខាងនោះគេវែងហើយអញ្ចឹងយើងបូមដាក់បានហើយខាងនេះក៏ខូចដែរបងប្អូននេះខាងនេះដាក់ម៉ាស៊ីនធំដោយសារតែចាប់បន្លាយអញ្ចឹងយើងបូមទម្លាក់បន្លាយហើយខាងបន្លាយវាដើរទៀតអញ្ចឹងយើងបរហូរអត់កើតមានតែបូមបងប្អូនបាទធ្វើស្រែឆ្នាំនេះអ្នកខ្លះគេព្រោះបានលឿនក៏អត់ខូចទៅយើងព្រោះអត់តាន់ទឹកភ្លៀងវាមកចាប់រហូតព្រោះអត់តាន់អ្នកដែលព្រោះអត់ខូចបងប្អូនគេព្រោះតាំងពីខែ5ពាក់កណ្ដាលខែ5ឲ្យគេព្រោះអស់ដល់ពេលខ្ញុំចាំខែ6ដល់ពេលខែ6យើងចាំដូចសពឆ្នាំចូលខែ6ថ្ងៃទី10អីព្រោះ
ដល់ពេលឆ្នាំនេះទឹកវាម៉ូមុនណាបងប្អូនបាទវាភ្លៀងចាប់រហូតដល់ពេលអញ្ចឹងទៅយើងមើលវាមិនឃើញស្មានវាមិនត្រូវអញ្ចឹងណាអញ្ចឹងឯងធ្វើដូចចាស់បុរាណគាត់តែនិយាយធ្វើស្រែខុសមួយឆ្នាំត្រូវមួយឆ្នាំអញ្ចឹងណាបងប្អូនទៅឆ្នាំនេះឯងអត់ធ្វើអត់តាន់បងប្អូនបាទបើឆ្នាំមុនអត់អីទេឆ្នាំនេះយើងធ្វើអត់តាន់ទឹកភ្លៀងវាមកចាប់រហូតអញ្ចឹងទៅវាខូចនេះកុំតាណែ